ចាបេក្ខជនទី8គឺលោកអុកញ៉ាជេងខេងអគ្គនាយកក្រុមហ៊ុនអចលនទ្រព្យ CPL ជាបឋមអរគុណលោកចន្ទថាដែលបានផ្តល់ឱកាសឲ្យខ្ញុំហើយសូមគ្រប់គណៈធិបតីនិងអង្គសិក្ខាសាលាទាំងមូលបាទខ្ញុំឈ្មោះជេងខេងគណៈនាយកក្រុមហ៊ុន CPL និយាយទៅខ្ញុំបានបម្រើលើវិស័យអចលនទ្រព្យនេះអស់រយៈពេល20ឆ្នាំហើយខ្ញុំមានមោទនភាពមែនតើសំបីមុននេះលោកជំទាវគណៈកម្មការក៏គាត់ចាប់អារម្មណ៍រឿងបញ្ហាដីធ្លីនេះដែរអញ្ចឹងបាទនិយាយទៅពាក់ព័ន្ធនឹងបញ្ហាដីធ្លីនេះគឺធ្វើឲ្យយើងទាំងអស់គ្នានិយាយទៅនៅក្នុងសាលប្រជុំទាំងមូលខ្ញុំគិតថាមិនយ៉ាងហោចណាស់ក៏ 70% ដែរចាប់អារម្មណ៍រឿងវិស័យដីធ្លីនេះព្រោះថាអ្នកណាក៏លើកនិយាយថាវិស័យដីធ្លីអាចធ្វើឲ្យយើងខ្លាចជាអ្នកមានបាទអញ្ចឹងដើម្បីឲ្យអ្នកបន្តវេនបាននៅក្នុងថ្នាក់ដឹកនាំនៅក្នុងក្រុមហ៊ុន CPL របស់យើងខ្ញុំគឺខ្ញុំមាន4ចំណុចដោយសារវិស័យដីធ្លីនេះគឺយើងធ្វើការជាមួយអ្នកមានហើយយើងធ្វើការជាមួយលុយហើយលុយធំទៀតអញ្ចឹងខ្ញុំឲ្យតម្លៃទី1គឺទៅលើសច្ចភាពបាទភាពស្មោះត្រង់នឹងការគោរពច្បាប់វិន័យមិនថាច្បាប់ជាតិនិងអន្តរជាតិទេបាទបើសិនជាយើងមានច្បាប់ហើយយើងអត់គោរពខ្ញុំគិតថាពិបាកធ្វើឲ្យយើងដើរដល់ចំណុចជោគជ័យរឿងវិស័យដីធ្លីនេះបាទហើយរូបខ្ញុំផ្ទាល់ដោយសារភាពគេហៅថាសច្ចភាពនេះភាគច្រើនបរទេសជាដៃគូគាត់ឲ្យតម្លៃខ្ញុំថាជាអ្នកដើរចាក់ដែលថាចាក់ចេញពីភាពក្រីក្រដោយមានសច្ចភាពបាទអញ្ចឹងគឺខ្ញុំស្រឡាញ់ភាពស្មោះត្រង់ក្នុងការបំពេញការងារទី2គឺខ្ញុំឲ្យតម្លៃទៅលើសមត្ថភាពនិយាយទៅនៅក្នុងកិច្ចការងារសមត្ថភាពនៅក្នុងបន្ទប់នេះទាំងមូលខ្ញុំគិតថាអ្នកដែលមានសមត្ថភាពច្រើនប៉ុន្តែអ្នកដែលធ្វើការងារឲ្យអស់ពីលទ្ធភាពខ្ញុំគិតថានៅមានកម្រិតមែនតើជាពិសេសគឺក្នុងប្រទេសយើងចឹងដែលខ្ញុំអាចជាជោគជ័យខ្លួនឯងហើយក៏រអ្នកបន្តវិញគឺខ្ញុំត្រូវការអ្នកដែលមានសមត្ថភាពហើយប្រឹងប្រែងអស់ពីលទ្ធភាពហើយធ្វើការដោយចំណេះដឹងវិជ្ជាជីវៈបាទហើយអាចជាមនុស្សគំរូសម្រាប់អ្នកជំនាន់ក្រោយបាទហើយទី3គឺលក្ខណៈបុគ្គលិកល្អបាទនិយាយទៅគឺអត្តចរិតគឺយើងត្រូវការអ្នកដែលមានគំនិតច្នៃប្រឌិតហើយតស៊ូមិនបោះបង់ពីព្រោះការងារដីធ្លីនេះគឺជារឿងមួយពិបាកមែនតើប៉ុន្តែយើងឃើញមើលទៅឃើញស្រួលប៉ុន្តែអ្នកច្រើនណាស់ដែលក្រដោយសាររឿងដីធ្លីបាទអញ្ចឹងពាក់ព័ន្ធនឹងការតស៊ូហើយធ្វើការតាមសមត្ថភាពហើយជំនាញគឺអស់ពីលទ្ធភាពនេះគឺមើលទៅឃើញនៅមានមិនតាន់មានច្រើនទេនៅស្រុកយើងអញ្ចឹងការរលួយលើខ្សែដីធ្លីគឺស្រួលមែនតើបើសិនជាយើងមានសមត្ថភាពហើយយើងធ្វើអស់ពីលទ្ធភាពរបស់យើងបាទហើយទី4គឺយើងក្នុងនាមយើងជាអ្នកដឹកនាំគឺយើងត្រូវធ្វើម៉េចមានលទ្ធភាពឲ្យអ្នកដែលជាគេហៅថាសមាជិកឬក៏ជានយោជិករបស់យើងហ្នឹងគឺរស់នៅថ្លៃថ្នូរបាទមានគេហៅថាទាំងការរស់នៅទាំងដូចថាមានភាពថ្លៃថ្នូរមានគ្រប់គ្រាន់បាទសម្រាប់ក្នុងជីវិតរបស់គាត់គ្រួសាររបស់គាត់អញ្ចឹងបើសិនជាយើងមានដូចថាដើម្បីស្ថិរភាពគ្រួសារគាត់និងក្រុមហ៊ុនយូរអង្វែងនេះគឺជាថ្នាក់ដឹកនាំមួយដែលក្រុមហ៊ុនយើងចង់បានហើយកន្លងមកនេះគឺខ្លួនខ្ញុំផ្ទាល់ដែលជាអគ្គនាយកបានធ្វើកិច្ចការងារនេះហើយហើយយើងធ្វើបានជោគជ័យមកដល់ពេលនេះឃើញថាយើងសប្បាយចិត្តនិងមានមោទនភាពក្នុងការបំពេញការងាររបស់យើងមែនតើហើយ
ដោយសារវិស័យផ្សេងផ្សេងយើងឃើញថាល្អទាំងអស់ប៉ុន្តែអត់សូវមានគេនិយាយទេតែរឿងវិស័យដីធ្លីនេះគឺថាទៅណាឬគេនិយាយរឿងដីធ្លីដែរហើយក្នុងនាមខ្ញុំធ្វើកិច្ចការងារនេះខ្ញុំសប្បាយចិត្តអញ្ចឹងអ្វីដែលខ្ញុំចង់បានអ្នកបន្តវិញនៅក្នុងសាលនេះទាំងមូលគឺបួនចំណុចនេះសំខាន់សម្រាប់ខ្ញុំបាទសូមអរគុណតាមបីមកតំណភាព